និងសមាសភាពដល់សប្បុរសជនរបស់យើងដូច្នេះដើម្បីកុំឲ្យខាតពេលសូមប្រិមិត្តទូរទស្សនិកជនទះដៃអបអរសាទរជូនទៅដល់កីឡាករចុះទៅកាន់សង្វៀនប្រកួតនៅខាងទៅរបស់គ្នាបាទលោកស្រីនៅកញ្ញាជាទីមេត្រីបាទឃើញថាបាទកីឡាករទាំងពីរបានឡើងមកដល់សង្វៀនរួចរាល់ហើយហើយជាមួយនឹងការស្វាគមន៍ជាមួយនឹងការគ្រប់គ្រងបាទពីរបាទប្រិមិត្តបាទរបស់គេយ៉ាងច្រើនមែនទែនបាទសម្រាប់សង្វៀនប្រដាល់បាទទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតអនុញ្ញាតជម្រាបជូនអំពីបាទអង្គចៅក្រមទាំង5រូបដែលផ្ដល់ពិន្ទុជូនទៅដល់កីឡាករគូដណ្ដើមខ្សែក្រវ៉ាត់និងការពីខ្សែក្រវ៉ាត់របស់ខ្លួនអញ្ញាកដាលនៅលើសង្វៀនគឺលោកជ័យប៊ុនជាអង្គចៅក្រមលោកវ៉ែនសុផលលោកតឹមមៃទីលោកអ៊ូសាតលោកខឹមសជីវហើយនិងលោកអុកសុកបាទលោកស្រីនិងកញ្ញាទីមេត្រីបាទពេលនេះបាទកីឡាកររបស់យើងបាទកំពុងទៅត្រីមលក្ខណៈបាទបំពាក់កង់ដើម្បីបាទធ្វើការប្រកួតបាទនៅក្នុងការប្រកួតដណ្ដើមនឹងការពៀខ្សែក្រវ៉ាត់នៃកីឡាករបាទរៀងខ្លួនអរគុណដល់ក្រុមហ៊ុនសេងហុងហេងដែលបាននាំចូលនៅផលិតផលសំណង់ពីបរទេសដែលមានគុណភាពខ្ពស់ដូចជាស៊ីម៉ងរូបភ្នំបាទស៊ីម៉ងរូបភ្នំវាជាប្រភេទស៊ីម៉ងសម្រាប់ចាក់បេតុងនិងសម្រាប់ការងារគម្រោងធំៗដូចជាអាគារខ្ពស់ស្ពានថ្នល់ព្រលានយន្តហោះបាទជាដើមស៊ីម៉ងរូបភ្នំរឹងមាំហូបពីការស្មានស៊ីម៉ងរូបភ្នំមើលសុំសំលេងអ្នកគាំទ្របកគោក្រហមនិងបកគោខៀនលើកដៃឡើងទាំងអស់គ្នាមើលប្រមាណបាទមានក្រហមមានខៀនមើលលើកអស់គ្នាមើលបងប្អូនទាំងអស់គ្នាមើលអំតៃទីលោកអ្នកបានជ្រាបអំពីប្រវត្តិនៃការប្រកួតរវាងកីឡាករទាំងពីរបាទអរគុណដល់ស៊ីម៉ងរូបកាជុបបាទជាប្រភេទស៊ីម៉ងសម្រាប់រៀបអិតបូកចាក់សាបរៀបការ៉ូឡាហើយក្រៅពីនោះក្រុមហ៊ុនសេងហុងហេងបាននាំចូលនៅផលិតផលដំបូលត្រាពេជ្រជាច្រើនទៀតបាទដូចជា Free Pro Fleet តូចនិង Fleet ធំពណ៌ស្រស់ស្អាតមានគ្រប់ពណ៌តាមតម្រូវការ Free Pro ចាក់ទូ Fleet មានច្រើនពណ៌ស្រស់ស្អាតកលេចសំមើលស្អាតត្រូវតែចាក់ទូ Fleet បាទ Free Pro Diamond Board ត្រាពេជ្របាទងាយស្រួលប្រោះអាចបត់បែនតាមតម្រូវការធន់យូរអង្វែងក្បឿងត្រាពេជ្រមានគ្រប់ពណ៌រឹងមាំធន់មិនងាយស្លាក់ពណ៌អាចទ្រទម្ងន់បានរហូតដល់135គីឡូក្រាមក្បឿង Adamas បាទកម្ពុងអាដាម៉ាសពណ៌ស្រស់ស្អាតល្អគុណធន់យូរអង្វែងអគុណដល់លោកវិរៈស្រីអាចផុនសរមមេបញ្ជាការរងកងពលតូចលេខ8ចូលជើងនៅចាក់ចរាយឧបត្ថម្ភទឹកប្រាក់20ម៉ឺនរៀលជូនដល់ការរំចង់បាទលោកស្រីនិងកញ្ញាជាទីមេត្រីនេះបាទនេះជាការប្រកួតការពីដណ្ដើមខ្សែក្រវ៉ាត់បាទរវាងកីឡាករអូតភូថងនិងកែរំចង់យើងឃើញថាអ្នកប្រដាល់ជើងចាស់អូតថងឈរនៅខាងក្រហមចំណែកឯកែរំចង់អ្នកប្រដាល់សក្រក្រោយបាទឈរនៅខាងឃ្យូវិញមិត្តសុទ្ធតែលើកស្លាកនៅការគ្រប់គ្រងបាទរវាងកីឡាករទាំងពីរបាទអ្នកគ្រប់គ្រងកែរំចង់គេលើកស្លាកឈ្មោះកែរំចង់បាទអ្នកគ្រប់គ្រងអូតភូថងគេលើកស្លាកអូតភូថងហើយអរគុណដល់លោកវិរៈសេនីយ៍តូអុកឈុនមេបញ្ជាការបាទវិរៈសេនាតូចលេខ383ឈរជើងនៅតាសឹមឧបត្ថម្ភ200,000ដល់កែរំចង់លោកវិរៈសេនីយ៍ត្រីឡៃលុនមេបញ្ជាការរងវិរៈសេនាតូច382ភ្នំទ្របឧបត្ថម្ភ50,000ដល់កែរំចង់លោកអនុសេនីយ៍ឯកផងសមិទ្ធបាទកោអនុសេនាធំទី1ឧបត្ថម្ភ 50,000 ដល់កែរំចង់អនុសេនីយ៍ឯកជាជ្រោយកងអនុសេនាធំទី2ឧបត្ថម្ភ 50,000 ដល់កែរំចង់និងអនុសេនីយ៍ឯកបាទប៊ីមធំកងអនុសេនាធំទី3ឧបត្ថម្ភ 50,000 ដល់កែរំចង់ចំណែកឯលោកវិរៈសេនីយ៍ឯកជូនចិត្តបាទមេវិជាការនៅអានសេះឧបត្ថម្ភដល់ឧបត្ថម្ភ 150,000 រៀលបរមសេនីយ៍ត្រីចាំសាំ 100,000 រៀលជូនដល់ឧបត្ថម្ភផងដែរបាទលោកសាស្ត្រាចារ្យទឹកទី1បរិវេណកីឡាករទាំង2បាទ
ประมาณวินาทีมุนบาการ่าก็อัดตอนบาการ่าสำรองในหลายเด็กตอนแต่ตำหนักการมวยแบบเสียบตรงสมมติเชื่อโอเวอร์ทองมุนมาจูบเนื้อกิสมาประตูจมูกการ่าก็เบรดีมันสุขีไอ้ไก่รุ่งจังบาการ่าชนะชีก็สอดเนื้อในทั้งไงนี่โอเวอร์ทองเกิดมาดอลตรำทั้งไงนี่คือวัยสามสิบชั่วขณะเปิดได้ไก่รุ่งจังเกิดแต่ไม่บุญชั่วทีในจักรการประกวดกับใบกุมารขมายเป็นจำนวน60 กิโลกรัมโอเวอร์ทอมมาปีสมบูรณ์เสมาขาดเกาะกล้องจำนายไอ้กายรุ่งจ้องมาปีกระ้องปัดดำบองขาดปัดดำบองปัดตะกี้มวยอัตวนเมียนเอาไว้ขาดหลังกายรุ่งจ้องเอกลักษณ์ยังไอ้ในยิ่งท่าโอเวอร์ทอมหลบลือชั่วโมงกายรุ่งจ้องก็โดยเจ็บบานมือการประกวดบอกกายรุ่งจ้องไอ้เนียนเทียบแบบเพลย์คลายได้ในกรณ์ได้จิกาจิกาแบบนักเกิดปานจีโอเวอร์ทอมมันต้อนสำหรับเปลี่ยนเปลี่ยนอะไรอย่างที่เห็นกี่ยกปีไปเลยนี่ดับไปสเตปสตุ้งป่ะกู้ประกูเรียงครูนตกไปปานเมื่อการประกูกลองมากระน้อยแต่อันนี้อันวอร์ดเปิดป่ะประกูเปิดจมูกคะแนนโดยฉะนั้นมันจ้องเอาการบัดบองเปลี่ยนเปลี่ยนมาตีป่ะกายรุ่งจ้องช็อกมวยป่ะแต่เลยกู้ประกูบอกกี้ตอนเชิงกล้ามป่ะโอเวอร์ทอมกับโปรโรจนลอบระหองได้ดับไปมวยไต่ระหว่างโอเวอร์ทอมป่ะลูกซาซาเทียซองตัวเองแต่ว่ามันเต๋อเทียมวยเชิงมันต่อที่มวยเชิงมวยโยบโยบระบ่ไก่ดมจังตัวเลยกูบกูบอกเก็บมาเนื้อแต่มันต่อเทียตัวใดสำหรับไก่ดมจังมาเช็ดจับตัวที่มวยลูกบ้ามาได้ต้นมวยเชิงจับเชิงบีชัวมาปลายตัวบ้ามาในเจ้ากาสตุ้งมาสมาร์ทเทียบคืนนี้ในขนงตึกตะบงจะลองมวยได้ที่ระบ่โอ้บุทองมวยเชิงระบบกายรุ่งจ้องตัวสิกชนบักคือชาร์ลแมนเทนในทีนี้ไอ้ในทางกลางก็เมียนเนี่ยตัวสนาอย่างชาร์ลกับปงแต่ดาวตะลือเอกรังแต่ทุกการแบบริบจูนสำหรับเรมุดแต่มันเมียนกันไล่กันโดยตัวสนาตัวสนาการพูดมาต่อเดียวไอ้โย่โจ้คเนียบันเต้จับกายคเนียจังกงลึกซาๆกระลาก็ดึงฟีมุยจังกงจังกรายระบบโอเวอร์ทองตามได้จะกูประกวดตามสายประวัติตั้งที่ปีตามกูคิวบากระลาก็กายรุ่งจ้องบาสามสับเมินเรียบบาแล้วตัวสนาตึกที่ปีบรรทอนเดนในการประกวดบากูตันดามในการเปียกสายกับบานมันในทงไทยซอกสัปดาห์นี้จะล้มมวยได้ระบบโอเวอร์ทองกายรุ่งจ้องวีซองจะแล้วมุ้ยมุ้ยตัวเมียนไปกอดกอดสมกองมาตามไปทางกีมุ้ยมุ้ยตายระบบกายรุ่งจ้องชะลอตัวเองจะเลยกุมกูระบบเก๋โอ้กระท้องกับปอนด์สำลังมุ้ยตายดีจอมจังแก่บันเต้ต้องเตยซองเมาวีพอดบาลูกบาจำมือบำนำนี่เลยของการประกวดเขียวจำมือกระท้องกระท้องจำมือเขียวลูกมันโตรอเชิงกราวระบบกายรุ่งจ้องรุ่งจ้องเกย์บันเตยกระนาเปดายโอ๊ตปรากระนาดายต้นมือเชิงระบบรุ่งจ้องคลังคลังวีไอต่อยจัดประเจี๊ยวีไอต่อยอัตมุดวีไอต่อยเคยตาเคยในการรุ่งจ้องมาเซอร์เจสันร็อกมาเดย์สำหรับเกย์โปรตาเมื่อโดยเจี๊ยกระปงแต่สตรองโยบะใจกระเตะที่โอปุทองโอเวอร์ทองไก่เวงเฮ้ยจะคงเวงให้ไก่ก็ลาได้ไก่ก็ลาได้แบบลูกซ้อนตัวเป็นยันโดยกันเนี่ยแบบมวยเด็กเตียงโอเวอร์ทองเตียงไก่รุ่งจ้องวีมันตั้งกระหายเด็กแบบมวยเชิงไม่หล่อมาสำหรับกระลาโก้ไก่รุ่งจ้องไก่ดับบืนตุ้งวนสระแบบตึกมันเรียนปัญหาต่อกระลาโก้โอเวอร์ทองเราจะมาต่อเทียนรอดเชิงกรามได้อัดตอนตีรอดไม่เชื่อระบบโอ้ผู้ทองดาวโจ๊กปลาแกงอัดปานหล่อรุ่งจับเอาบรรทอนที่แกงระบบแกงระบบกีฬาโก้โอ้ผู้ทองสัมโตสัมโตเอาบอลสัมโตแนวบอลสัมโตสัมโตลูกปานไม่ได้เป็นแบบสำหรับแกลุงจังลูกซองตัวเองได้รอดเชิงจับเชิงจบรอดซองตัวเองแล้วมันต่อที่สำหรับมังกรคิวคิวชนแล้วมุ้ยได้ได้ละฮานะบ่าละฮามันได้บ่าไล่เติมไล่มาขอซองดาวโจ
គាត់មិនចូលសងទៅវិញដែរអាយ៉ាចាប់ដើមដើរចូលហើយសម្រាប់កែរំចង់បាទគាត់កែឡោណាស់របស់រំចង់គាត់ទុំមួយគាត់ចូលក្រៅមិនថ្មីកែរំចង់ដើរចូលប្រើកែមិនបានល្អសម្រាប់អូបូថងអូបូថងចូលបន្តទៀតដើរកណាប់ដៃសងទៅវិញដែរអូតលូត្រូវមួយដៃទីដៃទូចូលខែទៀតរបស់កីឡាករអូបូថងមួយមួយមិនតក់រោដាក់សងទៅវិញដែរសម្រាប់កែរំចង់ដើរចូលមួយដៃរបស់អីឡៃនេះយោវាស្កាត់មួយកែរំចង់នៅតែសម្រុកដេញបង្គោលក្រហមដដែលសម្លឹងចូលសម្លឹងឡើងតាចូលប្រើកែងចាប់ទឹកទី2ទី2បាទលោកស្រីបាទសូមសម្លេងទៀតដៃគ្រប់ត្រួតគូនេះខ្លាំងមួយទេបងប្អូនពីទឹកបានកន្លងផុតសម្រាប់គូដណ្ដើមការពារខ្សែក្រវ៉ាត់រវាងកីឡាករអូតពូថងអ្នកឲ្យទឹកចេញក្រៅជាមួយនឹងកីឡាករកែរំចង់បង្គោលឃីវគូទី5ដែលជាគូប្រកួតដើម្បីដណ្ដើមពានខ្សែក្រវ៉ាត់ទឹកទី3ឥឡូវសម្រាប់ទឹកទី3បន្តទៀតលោកគាត់មួយជើងរបស់រំចង់ពេលដែលគាត់មិនបាក់ដាល់មិនចូលប្រមាណទេបាទសម្រាប់មិញកណ្ដាប់ដៃមិញមិញនេះកែអុយអុយកែលោមែនទេបាទកែរំចង់តែមិនធ្វើអូននៅតែបន្តដើរចូលចាប់ដើមក្តៅបន្តិចម្ដងបន្តិចម្ដងហើយបើតាំងពីពាក់កណ្ដាលទឹកទី2អោបរុញអបប៉ះលោកជ័យមិនជឿអាញាកណ្ដាលរហ័សរហួនមែនតើសូមទាំងអស់គ្នាបងប្អូនស្ទះដៃអសរគ្នាចលោមួយដៃបន្តទៀតបាទចលោទៅចលោមកដើរចូលសម្រាប់បង្គោលក្រហមក្រហមលូឃីវវាយចេញអត់តត្រូវអត់ត្រូវដូចគ្នាចាប់អោបរុញអូហូបាទប្រើជង្គង់មួយទៀតរបស់រំចង់ដាល់មួយដៃផុតគាត់សងទៅវិញដាក់គាត់សងទៅវិញដូចគ្នាដើរចូលអូយចូលបាទតាមមួយដៃអាយ៉ាកែងបន្តបាទឥឡូវនេះអីយ៉ូយមួយកែងបន្តទៀតកែងបន្តទៀតកែរំចង់ផ្លែរបស់គេបាទមិនធម្មតាបាទប្រើជង្គង់បន្តបាទជង្គង់សងទៅវិញដាល់កែងបន្តជង្គង់របស់អូបដងសងដាល់មួយដៃចំពោះអោយជង្គង់សងទៅវិញទៀតតាមម្ដាយពីរដៃអីយើយអីយើយបន្តកែរំចង់កំពុងបង្កើនការវាយអូបថងទុំជាប់ទេបើកែរំចង់ទៅអូបថងកំពុងតែកិច្ចជាមួយនឹងកណ្ដាប់ដៃបោះខ្លាំងខ្លាំងរបស់កីឡាករកែរំចង់ឲ្យកែសងអីយើយកែសងទៅវិញបែកឬទេអូហូយសងសម្លេងហូមួយទៀតបាទយើងឃើញថាពាក់កណ្ដាលទឹកទី3នេះបើកែរំចង់បង្កើនការវាយកែទៅលើគូទូរបស់ខ្លួនឯងសុំញ៉ារូបភាពនេះទៅលោកភក្តីបាទម្ចាស់ជួសជុលបាទយានដ្ឋានជួសជុលរថយន្ត MPK នៅការជំរាបដែលឧបត្ថម្ភអ្នកអត្ថាធិប្បាយសប្បុរសនេះបាទលោកភក្តីបាទម្ចាស់យានដ្ឋានជួសជុលរថយន្ត MPK ខេត្តជំរាបកែងទៅកែងបាទអូហូកែរំចង់គេកែងបន្តទៀតតែមិនធ្វើអូតនៅតាចូលកែងសងវិញដែរត្រូវស្រាស្រាដើរចូលប្រាជ្ញគងមិនបានល្អសម្រាប់ឧបត្ថម្ភកែងផុតបន្តិចអូយផុតជាមិនធម្មតានៅក្នុងទឹកទី3ដាល់មួយដៃបាទអូតចាប់ដើមទុនឬយ៉ាងណាពេលដែលបង្គោលឃីវប្រើកែងច្រើនហើយយកស្ទៀតមួយកែងបន្តទៀតដាល់ចូលគេចផុតគេចកែងផុតល្អណាស់ផុតទៅវិញទៅមកដូចគ្នាបាទអ្នកទាំងពីរមួយកែងកែងដូចគ្នាអ្នកមួយកែងកែងប៉ះកែងអីយ៉ាអ្នកគាត់ត្រូវកែងចង់ទៅទៅទៅកញ្ជ្រូលពេញសងវិញហើយកែងល្អណាស់បើមួយកែងបន្តទៅកណ្ដាប់ដៃវាចេញអូបថងមិនទាន់សាងអ្វីមួយគួរឲ្យកត់សម្គាល់ប្រមាណទេកែរំចង់បើគេបានប្រហែលកែងច្រើនទៅលើគូនគួររបស់គេតើក្រោយអីយ៉ូអូបថងអើយយ៉ាងម៉េចហើយអូដៃពីរដៃគឺមិនធម្មតា6 7 8 9អត់អីទេមនុស្សឯងបើចាប់ចាប់ទឹកទី3ទី3អូហូមិនធម្មតាសម្រាប់កីឡាករកែរំចង់អ្នកគ្រប់គ្រងកីឡាករលើកផ្លាក់ឡើងទាំងអស់គ្នាខ្លាំងមួយនេះបងប្អូនបាទទស្សនារូបភាពយឺតៗនៅក្នុងទឹកទី3បាទឱកាសរបស់កែរំចង់ដាល់ចំពោះពីរដៃបាទធ្វើឲ្យមួយដៃបន្ថែមពីរដៃបីដៃធ្វើឲ្យកីឡាករអូបថងបាទឌូលត្រូវអញ្ញាកណ្ដាលរាប់រហូតទៅដល់ចិត្តដំអ្នកឲ្យទឹកចេញក្រៅ
គូទី5ដែលជាគូប្រកួតដើម្បីដណ្ដើមខ្សែក្រវ៉ាត់ទឹកទី4បាទឥឡូវនេះទស្សនាទឹកទី4បន្តរវាងកីឡាករអូបូថងជាមួយនឹងកៅរំចង់បាទពិតជាមិនធម្មតាបាទកីឡាករមកគូគីវបាទខ្ញុំផងដែរបាទការប្រកួតដ៏ល្អមើលនេះគឺនាំចូលដោយក្រុមហ៊ុនសេងហុងហេងបាទគឺជាអូបូថងបាទធំនៃការប្រកួតកីឡាបដាលថ្ងៃសុក្រនេះកៅរំចង់កំពុងតែទាត់មួយជើងសងទៅវិញសម្រាប់អូបូថងដាវចូលមួយជើងរបស់រំចង់បន្តទៀតអូបូថងវាយមួយមួយយឺតយឺតកែរំចង់រហ័សជាងមួយដៃទៀតរបស់កែរំចង់មួយដៃពីរដៃទៀតផងទៅវិញដែរសម្រាប់អូនដាវត្រូវល្អដាវដៃពីរដៃអោនផងបន្តិចដាវចូលដាវចំទីពោះបន្តទៀតកន្លែងអំបាញ់មិញនេះហើយទៅជាកន្លែងដែរអញ្ញាកណ្ដាលរួមសម្រាប់កីឡាកររបស់អូបូថងកែរំចង់អំជីយឹមតោមួយដៃពីរដៃបន្តមួយដៃពីរដៃបន្តទៀតជួយស្ដាប់អីយ៉ូយដើមទឹកបាទទី4មួយដៃទៀតរបស់កែរំចង់កែរំចង់លើក្រោមបាទកិច្ចកិច្ច1 2លោកកិច្ចផុតបន្តលោកបន្តទៀតសម្រាប់កីឡាករកែរំចង់សងមួយទៀតក្តាប់ដៃទៅវិញទៅមកកែរំចង់ប្រើកែងមួយល្អណាស់ពិតជាធម្មតាមួយកែងនេះបាទធ្វើឲ្យកីឡាករអូបូថងបាក់ដេកលើលើអសងវៀនអញ្ញាណាកំពុងតែរួមបាទឡើងរួមសម្រាប់កីឡាករបង្គោលក្រហមតបទៅហើយដូច្នេះយើងឃើញជ័យជំនះបានទៅលើកីឡាករបាក់កែរំចង់ទស្សនារូបភាពយឺតៗឱកាសប្រើកែងរបស់កីឡាករបង្គោលឃីវបាទប្រើកែងនេះហើយដែលតែជាកែងពេញធ្វើឲ្យកីឡាករអូបូថងដេកអញ្ញាកណ្ដាលរួមដល់ដល់ក្រៅមិនទាន់រួចទៀតបាទនេះពិតជាមិនធម្មតាជាមួយនឹងអ្នកប្រដាល់បាទនេះតាសកលក្រោយបាទតែកែរំចង់បាទពិតជាមិនធម្មតាធ្វើឲ្យព្រីមរបស់គុកគេកាន់តែពេញចិត្តពេញថ្លាបន្តទៀតជាមួយនឹងការប្រកួតមិនចេះរីស្ងួតរបស់កីឡាករមង្គលគីរុំនេះបាទលោកស្រីអ្នកកញ្ញាជាទីមេត្រីបាទបន្តិចទៀតយើងចាំមើលអ្នកគាំបាទសូមវិធីកោខាងក្រុមមកជួយជម្រាបអំពីលទ្ធផលបច្ចេកទេសបាទកីឡាករកែវរំចង់បង្គោលខៀវទទួលបានជ័យជំនះលើកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមសន្លប់នៅក្នុងទឹកទី4ទឹកទី4បាទកែវរំចង់សប្បាយមែនទេប្រិមត្តទស្សនិកជនជាទីមេត្រីសប្តាហ៍នេះថ្ងៃនេះពេលវេលាលើនេះលោកអ្នកបានឃើញហើយចំពោះការប្រកួតដណ្ដើមនឹងការពារខ្សែក្រវ៉ាត់បានទៅលើកទៅលើកីឡាករកែវរំចង់អបអរសាទរមួយទៀតជាចូលដល់កម្មវិធីជាបន្តនេះខ្ញុំបានមានកិត្តិយសសូមគោរពអញ្ជើញឯកឧត្តមម្ដងស្នេហ៍តូតែមើលប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជាអនុញ្ញាតគោរពអញ្ជើញលោកតិតថាវរិទ្ធអគ្គនាយករងអគ្គនាយកវិជុទទួលបាយ័នមកសូមគោរពអញ្ជើញបានឡើងលើសង្វៀនមេតាបាទបំពាក់ខ្សែក្រវ៉ាត់ជូនកីឡាករបាទសូមអនុញ្ញាតក្រុមអញ្ជើញបាទលោកអង្គការអឹងមិញជឿអគ្គនាយកក្រុមហ៊ុនបាទសេងហុងហេមេត្តាប្រោកយុសឡើងលើសង្វៀនបាទសូមក្រុមអញ្ជើញលោកតាន់រំស្រុនបាទបាទអនុប្រធានគណៈកម្មការត្រួតត្រងសហព័ន្ធកីឡាប្រដាល់កម្ពុជាសូមក្រុមអញ្ជើញលោកវង្សសមឿនចៅសង្កាត់ដង្កោបាទមេត្តាប្រោកយុសឡើងលើបាទសង្វៀនរបស់យើងដើម្បីបំពាក់ខ្សែក្រវ៉ាត់របស់កុលខ្សែក្រវ៉ាត់ជូនទៅដល់កីឡាករកែរំចង់ហើយនឹងថែវិការកិត្តិយសដែលផ្ដល់ជូនដោយអគ្គយុគឋានវិជុនឹងទូរទស្សន៍បាយ័នបាទរួមជាមួយនឹងបាទក្រុមហ៊ុនសេងហុងហេងដែលបានរៀបចំកម្មវិធីនៅក្នុងសប្តាហ៍នេះ
ដូច្នេះសម្រាប់ការប្រកួតដណ្ដើមនឹងការពៀខ្សែក្រវ៉ាត់នៅក្នុងសប្ដាហ៍នេះបាទរវាងកីឡាករកែរំចង់ម្ចាស់ខ្សែក្រវ៉ាត់របស់ស៊ីម៉ង់ភ្នំបាទពិតជាធ្វើបានដណ្ដើមខ្សែក្រវ៉ាត់ពីកីឡាករអូតប៊ូថងដែលជាអ្នកគ្រប់គ្រងខ្សែក្រវ៉ាត់របស់អគ្គនាយកដ្ឋានវិទ្យុនឹងទទួលបាយ័នបានដល់ពិតប្រកាសសូមសម្លេងអស់មួយទៀតបាទបាទអនុញ្ញាតគោរពអញ្ជើញបាទលោកអុកញ៉ាអឹងមិញជឺបាទហើយអនុញ្ញាតគោរពអញ្ជើញលោកតថាវរិទ្ធអនុញ្ញាតគោរពអញ្ជើញបាទអាដាមសេនតូតាមើលមែនបេតាផ្ដាល់កិរិយោពាក់បាទខ្សែក្រវ៉ាត់ជូនទៅដល់កីឡាករបាទបាទសូមជម្រាបជូនដល់ប្រិមិត្តទស្សនិកជនផងដែរសម្រាប់ថាវិការអ្នកឈ្នះទទួលបានទឹកប្រាក់បាទ40លានរៀលហើយបាទ4លានរៀលបាទអធិស្ឋានបាទ4លានរៀលហើយសម្រាប់អ្នកចាញ់គឺ2លានរៀល